បានមកដល់ផ្ទះលោកភូឈៀងភូឈៀងបានទិញចេកស្វាយលោកជ័យហើយធូគាត់នៅក្រោយកុំស្ងាក់យករំលងទុកទៀងបាទត្រីអមធូបែធូបែទុកបែមកធូបបាញ់ណាបាញ់ទៅទៅThank you.